ត្រៀមម៉ូតូរបស់ខ្មែរដំឡើងនៅខ្មែរផលិតនៅខ្មែរស្នាដៃកូនខ្មែរចេញ026ហើយលើកនេះធ្វើឲ្យភ្ញៀវលន់មាត់ថាវ៉ៅធ្វើឲ្យភ្ញៀវលន់មាត់ថាអែមហ្មងដឹងអែមរឿងអីរាល់ដងកុងទ័រអ៊ីសថាច់ហ្នឹងអាចមើលមេបានតែមួយគត់ប៉ុន្តែលើកនេះអែមណាស់បងអាចខចេញចូលបានហើយនិយាយបានផ្ទាល់ផ្ទាល់ដូចយើងកំពុងនិយាយជាមួយទូរស័ព្ទដៃទៅជាទូរស័ព្ទដៃចឹងតែពិសេសជាងនឹងទៀតអាចស្ដាប់ចម្រៀងបានអាចដូរបត់អីមកឆ្ងាញ់មកពេញចិត្តទៀតស្រេចបត់មួយណាដាក់បត់មួយអែមមែនទែនសំបីតែខ្ញុំក៏ខ្ញុំលន់មាត់ថាវ៉ាវដែរបងបងហើយសម្រាប់តែមវិញគេដាក់ផ្ការំដួលគឺជាផ្កាដែលតំណាងឲ្យខ្មែរយើងមានគ្រប់ពណ៌យើងបើកទទួលការកក់ចាប់ពីថ្ងៃហ្នឹងតទៅបងបងចង់កក់បងអាចតាក់ទងតាម page ខាងលលយតាម Telegram ឬមួយតាមលេខទូរស័ព្ទខាងក្រោមបានធានាចេញពីក្រុមហ៊ុនរយៈពេល3ឆ្នាំពេញ insurance រយៈពេល1ឆ្នាំទៀតសម្រាប់តម្លៃក៏សមរម្យនៅតម្លៃត្រឹមតែ1980ដុល្លារ free កាដូ free ភេសជ្ជៈ free សាំង free អីតតែបងបងកក់ឥឡូវនេះបានកាដូបងបងបញ្ជាក់ឲ្យបងបងចង់បានអាចតំណត្រង់តាម page តាម Telegram ឬមួយតាមលេខទូរស័ព្ទខាងក្រោមបានដែលបងដាក់ហ្នឹង។